ในขนมวิดีโอนี้ខ្ញុំនឹងបង្ហាញលោកអ្នកអំពីវិធីសាស្ត្រនៅក្នុងការចាប់ផ្ដើមអាជីវកម្មជាមួយនឹងលុយ$100ឬក៏តិចជាងនេះដែលអាចឲ្យអ្នកបំលែងចំណង់ហើយនឹងជំនាញរបស់អ្នកឲ្យទៅជាអាជីវកម្មមួយរហូតដល់លោកអ្នកអាចធ្វើវាជាអាជីវកម្មពេញម៉ោងបាននេះគឺដោយសារតែអំណាចនៃអ៊ីនធឺណិតសៀវភៅ The $100 Startup របស់លោក Chris Guillebeau វាគឺជាសៀវភៅមួយដែលលោកអ្នកត្រូវការនៅក្នុងការចាប់ផ្ដើមអាជីវកម្មមួយវាគឺជាលទ្ធផលនៃការសិក្សាអំពីមនុស្ស1500នាក់ដែលរកប្រាក់ចំណូលបាន$50,000ឬក៏ច្រើនជាងនេះនៅក្នុងប្រភេទអាជីវកម្មដែលចាប់ផ្ដើមពីលុយ$100ហើយលោក Chris គឺជាមនុស្សដែលគួរឲ្យចាប់អារម្មណ៍ដែលមាន model អាជីវកម្មហ្នឹងតែ50នាក់ប៉ុណ្ណោះនៅក្នុងការនិយាយនៅក្នុងសៀវភៅនេះដោយផ្អែកទៅលើករណីសិក្សាលោក Chris បានបំលែងករណីសិក្សាទាំងនោះឲ្យទៅជាជំហានដើម្បីឲ្យលោកអ្នកអាចស្វែងរកចំណង់របស់អ្នកបានហើយនឹងជំនាញហើយអាចប្រែក្លាយចំណង់ហើយនឹងជំនាញទាំងនោះឲ្យទៅជាអាជីវកម្មមួយបាននេះគឺជាមេរៀន3សំខាន់ដែលដកស្រង់ចេញពីសៀវភៅ1ចំណង់គឺស្មើនឹង1/3នៃជំនាញហើយនឹងអតិថិជនប៉ុណ្ណោះ2ប្រសិនបើលោកអ្នកចង់បំលែងចំណង់ឲ្យទៅជាការកំសាន្តត្រូវផ្ដោតទៅលើចំណូលហើយនឹងថ្លៃដើម3ត្រូវរក្សាផែនការអាជីវកម្មរបស់អ្នកឲ្យមានលក្ខណៈសាមញ្ញពីព្រោះកាលណាយើងធ្វើសកម្មភាពទៅផែនការនោះវានឹងផ្លាស់ប្ដូរទៅតាមសកម្មភាពគ្រប់ពេលវេលា2ចំណុចផ្សេងទៀតក្រៅពីចំណង់នោះគឺជំនាញហើយនឹងអតិថិជនលោកអ្នកត្រូវតែស្វែងរកចំណុចប្រសពរវាងចំណង់ហើយនឹងជំនាញរបស់អ្នកដែលលោកអ្នកប្រកែហើយអ្នកដទៃដែលត្រូវការដែលលោកអ្នកយកជំនាញហើយនឹងចំណង់ទៅនោះទៅបំពេញនៅកន្លែងនោះដែលមនុស្សត្រូវការនោះបន្ទាប់មកមនុស្សនឹងហ៊ានចំណាយលុយឲ្យអ្នកនៅក្នុងលទ្ធផលដែលលោកអ្នកបានដោះស្រាយបញ្ហាជូនគាត់ឧទាហរណ៍ថាលោកអ្នកចូលចិត្តហូបភីហ្សាគឺជាចំណង់របស់អ្នកវាពិតណាស់ប៉ុន្តែចំណង់នៅការហូបភីហ្សានេះគឺមិនមែនជាការដោះស្រាយបញ្ហារបស់នរណាម្នាក់ទេតែទោះជាយ៉ាងណាក៏ដោយការបង្កើតភីហ្សាសម្រាប់អ្នកដទៃហូបវាជួយដោះស្រាយបញ្ហារបស់មនុស្សជាច្រើនដែលគាត់មិនអាចធ្វើភីហ្សាដោយខ្លួនគាត់នោះគឺលោកអ្នកអាចធ្វើភីហ្សាហើយលក់ឲ្យមនុស្សទាំងនោះ1ឬ2ភីហ្សាគឺគាត់ហ៊ាននឹងទិញឬក៏លោកអ្នកអាចបង្កើតនៅកម្មវិធីហូបភីហ្សាជុំគ្នាហើយជួយមិត្តភ័ក្តិរបស់អ្នកមកហើយដោយឆាចលុយពួកគេ$10ឬក៏$5សម្រាប់ធីនេះទាំងមូលវាគឺជាការចាប់ផ្ដើមមួយដ៏ល្អមេរៀនទី2ផ្ដោតទៅលើចំណាយថ្លៃដើមទាបហើយនឹងប្រាក់ចំណេញនៅក្នុងការបំលែងការកំសាន្តរបស់លោកអ្នកឲ្យទៅជាអាជីវកម្មបើសិនបើមិនមាននរណាម្នាក់ចំណាយលុយជាមួយអ្នកនោះទេអាជីវកម្មដែលជាចំណង់របស់អ្នកវាត្រឹមតែជាការកំសាន្តប៉ុណ្ណោះដូច្នេះយើងត្រូវផ្ដោតទៅលើដើមទុនប្រាក់ចំណូលហើយនឹងថ្លៃដើមទៅលើអាជីវកម្មនោះការឲ្យអត្ថភាពទៅលើថ្លៃដើមគឺជារឿងសំខាន់ជាមួយនឹងលុយតិចតួចនៅក្នុងការចាប់ផ្ដើមគឺវាជារឿងល្អពីព្រោះលោកអ្នកគួរតែចំណាយលុយទៅលើផ្នែកណាដែលសំខាន់ចាំបាច់ប៉ុណ្ណោះនៅក្នុងអាជីវកម្មដូចជាចំណាយទៅលើផ្នែកដែលជួយឲ្យការលក់របស់យើងកើនឡើងដូច្នេះលោកអ្នកមិនគួរចំណាយលុយជាច្រើនទៅលើរាប់ពាន់$រាប់រយ$នៅក្នុងការធ្វើ website មួយដ៏ល្អឥតខ្ចោះឬក៏ជួលអ្នកជំនាញដែលឲ្យប្រាក់ខែច្រើនរយ$នៅក្នុងការគ្រប់គ្រង website របស់អ្នកទេលោកអ្នកត្រូវចំណាយលុយរបស់អ្នកទៅលើផ្នែកណាដែលសំខាន់ដែលជួយឲ្យការលក់របស់លោកអ្នកកើនឡើងការធ្វើអាជីវកម្មដែលជាចំណង់ចំណូលចិត្តរបស់អ្នកនោះគឺវាគួរតែជារឿងកំសាន្តគួរតែជារឿងសប្បាយប៉ុន្តែវានៅតែជាអាជីវកម្មមួយអញ្ចឹងហើយបើសិនបើការធ្វើអាជីវកម្មរបស់លោកអ្នកវាមិនមែនជារឿងសប្បាយនោះទេអាជីវកម្មរបស់អ្នកនឹងស្លាប់មិនយូរនឹងឆាប់នោះទេមេរៀនទី3សកម្មភាពអាចផ្លាស់ប្ដូរផែនការរបស់អ្នកគ្រប់ពេលវេលាដូច្នេះត្រូវធ្វើផែនការអាជីវកម្មរបស់អ្នកឲ្យមានលក្ខណៈសាមញ្ញលោកអ្នកគួរតែធ្វើផែនការអាជីវកម្មរបស់អ្នកត្រឹមតែមួយទំព័រសៀវភៅប៉ុណ្ណោះហើយអ្វីដែលមិនចាំបាច់គឺត្រូវកាត់ចោលលោកអ្នកត្រូវផ្ដោតទៅលើអ្វីដែលលោកអ្នកនឹងលក់ហើយនរណាគឺជាអតិថិជនរបស់លោកអ្នកហើយហេតុអ្វីបានជាអតិថិជនរបស់អ្នកនឹងទិញផលិតផលរបស់អ្នកហើយតើលោកអ្នកទទួលបានលុយតាមរបៀបណាឧទាហរណ៍ខ្ញុំលក់ផលិតផលសម្រាប់ស្ត្រីដែលទើបតែសម្រាលកូន
ដែលអាចជួយឲ្យពួកគេមានរាងស្អាតក្នុងគណៈដែលពួកគេនៅតែអាចមើលថែកូនបាននៅក្នុងតម្លៃត្រឹមតែ$50ប៉ុណ្ណោះនៅក្នុងមួយខែហើយពួកគេអាចបង់ប្រាក់តាមរយៈ PayPal ត្រូវធ្វើផែនការនោះឲ្យមានភាពជាក់លាក់តាមអ្វីដែលអាចធ្វើទៅបានហើយត្រូវឆ្លើយនៅសំណួរទាំងនេះហើយជាចុងក្រោយនោះនៅពេលលោកអ្នកចាប់ផ្ដើមអាជីវកម្មមួយភ្លាមនោះមនុស្សគ្រប់គ្នាហាក់បីដូចជាខ្លាយជាអ្នកជំនាញហើយពួកគេព្យាយាមឲ្យដំបូន្មានដើម្បីទទួលបានអ្វីមួយពីអ្នកជាពិសេសទាំងពួកគេផ្ទាល់មិនដែលមានអាជីវកម្មផ្ទាល់ខ្លួនផងដូច្នេះកុំស្ដាប់ពួកគេលោកអ្នកគឺជាអ្នកធ្វើឥឡូវដល់វេនរបស់លោកអ្នកវិញតើលោកអ្នកមានវិធីណាខ្លះដែលអាចជួយឲ្យយើងចាប់ផ្ដើមអាជីវកម្មជាមួយនឹងលុយតិចតួចអាចចូលរួម comment ទាំងអស់គ្នាបានបើចូលចិត្តវីដេអូនេះសូមជួយ like comment ហើយនិង subscribe រួចចុចពាក្យកណ្ដឹងដើម្បីទទួលបានវីដេអូថ្មីៗនៅពេលដែលខ្ញុំផុសភ្លាមៗ